ខ្ញុំគ្មានវិធីដើម្បីតបស្នងចំពោះសេចក្តីសប្បុរសរបស់វីនារីដែលបានជួយសង្គ្រោះជីវិតខ្ញុំនៅថ្ងៃនេះទេដូច្នេះសូមទទួលយកសាច់ទឹកនេះអ្វីដែលនៅសល់គឺជារបស់ខ្ញុំអ្វីមួយបន្តិចបន្តួចអូអ្នកនាងអ្នកជាភ្ញៀវដ៏សប្បុរសម្នាក់ខ្ញុំខឹងតើខ្ញុំអាចទទួលយករឿងនេះដោយរបៀបណាប៉ុន្តែដោយសារអ្នកស្មោះត្រង់ខ្លាំងម្ល៉េះខ្ញុំបានទទួលយកវាដោយស្ទាក់ស្ទើរអ្នកនាងសូមប្រយ័ត្នចំពោះការជិះឡានដែលរដិបរដុំបុកជាមួយអ្វីទាំងអស់ខ្ញុំអាចសួរឈ្មោះអ្នកបានទេនារីវ័យក្មេងខ្ញុំឈ្មោះស៊ូសៀវជីវនេះគឺជាចៅវាយវ័យក្មេងច្បងនៃគ្រួសាររបស់គាត់មានភាពល្បីល្បាញខ្លាំងនៅក្នុងទីក្រុងខ្ញុំនឹងចងចាំនៅសេចក្តីសប្បុរសដែលបានបង្ហាញដោយកូនស្រីគ្រួសារគឺលោកម្ចាស់វ័យក្មេងមើលនេះវាជាអាវត្រណប់ផលិតតាមតម្រូវការដែលអ្នកមិនអាចទិញដោយលុយពិតបានទេអ្នកនាងនេះដល់អ្នកពិតជាមានចិត្តទូលាយណាស់វាល្អជាងប្រាក់សន្សំបន្តិចបន្តួចរបស់អ្នកទៅទៀតទោះបីជាមនុស្សខ្ជិលច្រអូសនៅជនបទនោះមានភ្នំមាសនិងប្រាក់ក៏ដោយខ្ញុំក៏អាចមានទ្រព្យសម្បត្តិបែបនោះដែរការរមៀលគឺពិតជាគួរឲ្យអាម៉ាស់ណាស់វាដូចជាបុកបរោះបានប្រទានពរដល់យើងអញ្ចឹងកូនស្រីរបស់សេនាប្រមុខហួរពិតជាបានផ្ញើលិខិតអញ្ជើញដោយខ្លួនឯងមែនសៅទីងនិងសៀវជីវនឹងទៅចូលរួមកម្មវិធីសប្បុរសធម៌របស់តារាល្បីដែលកម្មវិធីសប្បុរសធម៌នេះមានតម្លៃប៉ុន្មានសូម្បីតែមនុស្សដែលមានអំណាចនិងទ្រព្យសម្បត្តិច្រើនបំផុតក៏នឹងប្រញាប់ប្រញាល់ចូលដែរវាហាក់ដូចជាគ្រួសារយករបស់យើងហៀបនឹងមានការផ្លាស់ប្ដូរជោគវាសនាហាហាទៅឲ្យលឿនហើយអញ្ជើញជាងកាត់ដេរដ៏ល្អបំផុតនៅលើផ្លូវជាវាឲ្យមកដេរឈុតតាមតម្រូវការសម្រាប់ចៅវាយវ័យក្មេងយើងមិនមានលទ្ធភាពស្លៀកពាក់ឲ្យឆេលជីវនៅសម្លៀកបំពាក់បែបលោកខាងលិចដ៏ល្អបំផុតនោះទេវាជារឿងអាម៉ាស់មួយសម្រាប់គ្រួសារយកលោកស្រីខ្ញុំនឹងទៅឥឡូវនេះសម្លៀកបំពាក់ថ្មីរបស់នារីតើវាជាប្រភេទសម្ភារៈដែលមានអង្កាំភ្លឺចែងចាំងនៅពេលអ្នកដើរមែនទេកូនតូចទី9ឯងប្រកាសជាពូកែក្នុងពិធីជប់លៀងណាស់ការថែទាំដ៏ល្អសម្រាប់ Shouting Bay មានអ្វីខុសឆ្គងទេអរគុណលោកស្រីអ្នកពិតជាព្រះពុទ្ធមួយអង្គដែលមានព្រះជន្មរស់ឡើងវិញមែនខ្ញុំធានាថាវានឹងកើតឡើងនៅក្នុងពិធីជប់លៀងអ្នកបម្រើចៅវាយក្មេងដូចជាខ្នងគួរឲ្យចាប់អារម្មណ៍ណាស់ស៊ូសៀវជីវអ្នកគឺជាខ្នងក្រុមគ្រួសាររបស់អ្នកទាំងមូលខ្នងឲ្យបើឯងហ៊ានធ្វើឲ្យគ្រួសារយករបស់ខ្ញុំខ្មាស់អៀននៅក្នុងពិធីជប់លៀងខ្ញុំនឹងកាត់ប្រាក់ខែប្រចាំខែរបស់ឯង10ឆ្នាំអូព្រះជាម្ចាស់ឲ្យតើនេះជាអ្នកណាតើនេះមិនមែនជាលោកគ្រូវ័យក្មេងគូដែលធ្លាប់មានសេរីរុងរឿងមកពីទីក្រុងរបស់យើងទេអីយ៉ាខ្ញុំពិតជាមិនបានឃើញបរិះមុខលឿងនោះទេពេលខ្ញុំចេញទៅក្រៅរញ៉ៃញ៉ៃមែនតើសត្វរុយ10បៃតងមួយចំនួនលួចចូលក្នុងពិធីសប្បុរសធម៌ដ៏ល្អឥតខ្ចោះដោយរបៀបណាគឺ Shouting អ្នកតែម្នាក់ឯងតើជនពិការដែលមិនអាចក្រោកឈរបានហ៊ានមកចូលរួមយ៉ាងដូចម្ដេចពិធីជប់លៀងអាហារពេលល្ងាចរបស់អ្នកស្រីហ៊ូអូអ្នកទើបតែពេលនេះអ្នកស្ទើរតែមិនអាចរស់រានមានជីវិតនៅក្នុងវិមាននេះបានទេដោយតោងជាប់នឹងជីវិតនៅលើទេរុនកំរាលព្រំនៅទីនេះស្អាតណាស់ជនពិការឲ្យចូលមកនេះមកវាកំពុងធ្វើឲ្យដេកគ្រួសារហ៊ូខ្វក់បងប្រុសយុនចិននិយាយត្រូវបងទីងតើនេះជាអ្វីការអូសទាញរាងកាយពីការនេះចេញទៅកាន់ភ្នែកសាធារណជននឹងធ្វើឲ្យគាត់ខ្លាចជាមនុស្សគួរឲ្យអស់សំណើចអ្នកទាំងពីរកំពុងខ្ជាក់សម្រាមបើពួកសត្វត្រឆានអញហ៊ាននិយាយពាក្យមួយទៀតខ្ញុំនឹងហែកមាត់អញជាពីរហាហាការភ្ជាប់ពាក្យរបស់គេសែលជាងត្រូវបានវាន់នៅបញ្ឈប់បន្ទាប់ពីនោះគាត់អាចត្រូវបានគូបគងជាមួយតែនារីជនបទប្រភេទនេះប៉ុណ្ណោះសៅឈីងគឺបងប្រុសតើធ្វើដូចម្ដេចទើបអាចញ៉ាំបានទាំងអស់អីយ៉ាពួកគេពិតជាសំគ្នាឥតខ្ចោះមែនជនពិការម្នាក់ត្រូវគ្នាជាមួយពូលមកម្នាក់អូអូយខ្ញុំសុំទោសខ្ញុំបានរអើដួលហើយបុកជាមួយលោកគ្រូវ័យក្មេងគូគាត់បានទៅហើយមើលអ្នករាល់គ្នាគូសាឈីងបានបាត់ជើងទាំងពីរនៅក្នុងទឹកវាស្ទើរតែដូចជាសាកសពមួយបានបង្វែរពូឡើងលើហាហាហាយុនចេង